ចុងសប្តាហ៍អត់ដឹងតណាមែនទេអ្នកតកែនេះមកនេះមកអត់ខកអំណងឯចាស៊ុបចិនប៉ុន្តែរសជាតិអែមខ្ញុំធ្លាប់ទៅចិនកន្លែងតែមួយនេះកន្លែងនេះគឺអែមមែនទែនខ្ញុំហ៊ាននិយាយថាអែមមែនទែនមើលតំណងមែនទែនបងប្អូននេះគេដាក់ទឹកស៊ុបមុនដំបូងបន្ទាប់មកទៀតយើងក៏ដើរទៅទឹកដួសទឹកជ្រលក់ដោយខ្លួនឯងណាហើយទឹកជ្រលក់យើងផ្សំខ្លួនយើងយើងស្រឡាញ់អីដាក់ហ្នឹងទៅចង់ហល់កប់ដាក់មួយព្រាពីរព្រាក៏អត់មានណាខាត់យើងដែរដាក់ខ្ទឹមដាក់អីដាក់តាមហ្នឹងទៅចង់ជូរដាក់ក្រូចអានេះប្រេងល្ងឈ្ងុយណាប្រេងល្ងហ្នឹងហើយគេនឹងដបទឹកស៊ីអ៊ីវអានេះប្រេងម្ទេសបន្ទាប់មកដាក់ស្ករយើងចង់ផ្អែមដាក់ស្ករចង់ដាក់2គីឡូក៏មានណាខាត់ដែរចង់ប្រៃដាក់ទឹកស៊ីអ៊ីវមួយដបហ្នឹងក៏អត់មានណាខាត់ដែរដាក់ទៅតាមចំណង់ចំណូលចិត្តដាក់ទៅកុំខ្វល់ហើយអានេះវិញគឺគ្រឿងដែលយើងត្រូវដាក់ចូលក្នុងស៊ុបហ្នឹងមានត្រីមានសាច់មានអីចឹងអានេះគឺសាច់ត្រីអ្នកខ្ញុំ recommend បើយើងដាក់ញ៉ាំយើងកុំដាក់ទុកយូរអីដាក់ភ្លាមលើកភ្លាមទុកយូរផុយសាច់អត់ឆ្ងាញ់ទេអានេះមានទៀតមានប្រហិតមានអីច្រើនមុខមានបន្លែមានអីច្រើនហើយសាច់អីខ្លះខ្ញុំក៏ស្គាល់ដែរសាច់កិនណាសាច់កិនគឺឆ្ងាញ់ដែរប៉ុន្តែខ្ញុំអត់ដឹងថាសាច់កិនគេលាយអីខ្លះទេនេះខ្ញុំដាក់បដាបដាខ្ញុំមានដាក់ត្រីដាក់បន្លែដាក់សាច់ដាក់អីប្រហិតដាក់អីចឹងណាហើយមានដាក់ផ្សិតដាក់អីចឹងទៅមើលតាមហ្នឹងបងប្អូនដាក់បដាអីបដានិយាយគ្នាបដាចឹងទៅហើយនេះជាបន្ទាប់ហ្នឹងគឺដាក់ត្រីចាសុំបញ្ជាក់ភាសាទេកុំដាក់យូរពេកដាក់ភ្លាមញ៉ាំភ្លាមមិនឆ្ងាញ់ត្រីនឹងកំដួចខ្ញុំអីជាបន្តទៀតហ្នឹងក៏ដាក់ប្រហិតថែមទីដាក់រហូតហ្នឹងដាក់អត់អស់ទេពួកអីយើងមានច្រើនមួយឈុតរបស់គេហ្នឹងគឺមានច្រើនហើយបើយើងមួយឈុតហ្នឹងបើយើងចង់បន្ថែមអីទៀតយើងអាចចុចបន្ថែមលើហ្នឹងទៀតតែមួយឈុតគេហ្នឹងគឺមួយថែមហ្នឹងជាមួយនឹងទឹកស៊ុបហ្នឹងឯងតែបើបងប្អូនចង់ញ៉ាំអីបន្ថែមទៀតកំងគេបន្ថែមទៀតទៅមានអីកំងស្លាញ់អីដាក់ហ្នឹងទៅចង់ញ៉ាំអីប្លែកយើងគិតថាប្លែកសម្រាប់យើងយើងចង់សាកល្បងអីដាក់ទៅឆ្ងាញ់តើមានអីខ្ញុំសាកដែរហ្នឹងតែឆ្ងាញ់ឆ្ងាញ់បងប្អូនហើយនេះតំណងឯងខ្ញុំដាក់តែរងចាំពុះសិនខណៈពេលហ្នឹងកូរទឹកជ្រលក់ភ្លក់មើលល្មមឬក៏មិនល្មមបើសិនជាល្មមហើយពុះល្មមពុះល្មមក៏ញ៉ាំល្មមឥឡូវហ្នឹងមុននឹងញ៉ាំហ្នឹងគេមកដាក់មីឲ្យមីហ្នឹងមិនមែនមីកញ្ចប់ណាមីគេកិនភ្លាមធ្វើភ្លាមណាហើយនេះខណៈពេលមុនញ៉ាំហ្នឹងទឹកពុះវិហៀពេកដែលសាក់ដាក់ច្រើនពេកដាក់មិនសូវចេះគិតក៏នាំគ្នាដួសចេញម្នាក់មួយចានម្នាក់មួយចានសិនទៅកុំឲ្យវាហៀប្រឡាក់ឆ្នាំងអញ្ចឹងខ្ទៀតអញ្ចឹងបន្តមកទៀតអានេះឆ្នាំងទី2ណាបងប្អូនមិនឆ្នាំងទី1ញ៉ាំអស់ហើយឥឡូវចូលឆ្នាំងទី2លើកទី2គឺដាក់ថែមទៀតហើយដាក់សាច់ដាក់បន្លែដាក់ផាត់ដាក់ស្អីចូលថែមទៀតហើយដាក់លើកទី2ឆ្នាំងទី2ញ៉ាំលើកទី2ប្រមូលបន្លែប្រមូលអីដាក់ថាមុនមកថាដាក់ចង់ដាក់12ដងហ្នឹងដាក់អស់ហើយប៉ុន្តែដាក់អត់អស់ទេដល់តែ3ដងនេះលើកទី2ដួសដាក់ចានប្រើប្រើហើយនេះមានសាច់មានប្រហិតមានប្រហិតនេះប្រហិតនោះប្រហិតច្រើនមុខច្រើនម៉ែបច្រើនយ៉ាងមានមីមីសាយមីគេហ្នឹងក៏ទុនដែរបងប្អូនមិនដូចសាយមីយើងទេវារៀងទុនមួយយ៉ាងអានេះមានបន្លែមានអីចឹងណាបងប្អូនស្រឡាញ់អីញ៉ាំហ្នឹងនេះអានំប៉ែវនេះប្លែកសម្រាប់ខ្ញុំតែមានអីឆ្ងាញ់តើវាមានអារម្មណ៍ថាពងទាពីក្នុងពួកគេធ្វើពីពងទានេះចានរបស់នាងខ្ញុំចានទី2របស់នាងខ្ញុំគឺមានផិតមានអីចឹងមើលតាមហ្នឹងហើយហើយនេះខ្ញុំញ៉ាំហើយសម្រាប់ទឹកជ្រលក់គេគឺត្រូវមែនទែនជាមួយនឹងស៊ុបរសជាតិហ្នឹងគឺយើងអាចជ្រលក់មកកប់កប់បានដោយសារអីគេវាអត់ប្រៃទេទឹកជ្រលក់ហ្នឹងព្រោះអីយើងលាយជាមួយប្រេងល្ងលាយអីមិនដាក់ទឹកស៊ីអ៊ីវទៅតិចតួចចឹងវាអត់ប្រៃទេអាចចង់ពេលចឹងទៅអាចជ្រលក់មកកប់បានហ្មងហើយនេះអាខ្ញុំនិយាយមិញថាអានំប៉ាវមិញហ្នឹងក្នុងហ្នឹងដូចជាមានពងទាហើយដូចជាមានពងត្រីម៉ែព្រោះខ្ញុំឃើញមានគ្រាប់គ្រាប់នេះចូលចានទី3របស់នាងខ្ញុំហើយទី3បងប្អូនទី3ណាចឹងខ្ញុំញ៉ាំអស់3ចានដាក់ចូលឆ្នាំង3ដងញ៉ាំអស់ក៏3ដងដែរ3ចានដូចគ្នានេះបងប្អូនត្រូវខ្ញុំនិយាយមែនគឺជាតិសាហាវហ្មងគឺត្រូវហ្មងជាមួយនឹងទឹកជ្រលក់ហ្នឹងហើយបើបងប្អូនចង់សាកអីអាចមកសាកបានតនេសោទឹកអីនាំបងភឿនអីមកហើយនេះឆ្អែតឯងមានតនេទៀតទៅផ្ទះហ្នឹងឯងរៀបចំខ្លួនទៅផ្ទះប៉ុន្តែមុនទៅផ្ទះកុំភ្លេចកន្លែងមួយនេះគឺម្ដងណាក៏ដោយក៏អត់ដែលចោលដែរញ៉ាំអីក៏ដោយក៏អត់ភ្លេច។